អាយដាមអ៊ុយសំអាតប្រធាននាយកដ្ឋានគ្រប់គ្រងគ្រោះមហន្តរាយកាកបាទក្រហមកម្ពុជានិងលោកវ៉ាន់ហៀងនាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី25ខែមករាឆ្នាំ2020បាននាំយកសម្ភារៈនិងថវិការបស់កាកបាទក្រហមកម្ពុជារួមមានអង្ករ120គីឡូក្រាមមី5កេសទឹកសុទ្ធ5កេសត្រីខ5កេសទឹកក្រូច5កេសនិងថវិកា5លានរៀលក្រៅពីនោះថវិការបស់លោកជំទាវអគ្គលេខាធិការចំនួន20ម៉ឺនរៀលលោកជំទាវសោមសេរីវត្ត20ម៉ឺនរៀលលោកស្រីថនរតច័ន្ទដានី25ដុល្លារនិងលោកគង់វងសេហវិសាល10ដុល្លារអាមេរិកមកចូលរួមបុណ្យសពលោកឧត្តមសេនីយ៍ត្រីរូប៊ុនណានស្នងការរងនគរបាលខេត្តពោធិ៍សាត់ដែលបានទទួលមរណភាពកាលពីថ្ងៃទី23ខែមករាឆ្នាំ2020ក្នុងជំន ਮੇ យុ55ឆ្នាំដោយរោគាពីតដល់គេឋានស្ថិតនៅក្នុងភូមិពោតាគួយសង្កាត់លលកសក្រុងពោសាត់ខេត្តពោសាត់អាយដាមអ៊ុយសំអាតបានពំនាំនៅការផ្ដាំផ្ញើនិងសាសុសុខទុកពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលជនិច្ចការសម្ដេចតែងតែនឹករលឹកនិងគិតគូរអំពីសុខទុករបស់បងប្អូនប្រជាពលរដ្ឋនៅគ្រប់ទីកន្លែងថ្ងៃនេះក្រុមប្រតិភូសាខាកាកបាទក្រហមកម្ពុជាខេត្តបាននាំយកសម្ភារៈនិងថវិកាមកចូលរួមបុណ្យសពលោកឧត្តមសេនីយ៍ត្រីរូប៊ុនណានស្នងការរងនគរបាលខេត្តដែលបានទទួលមរណភាពនាពេលថ្មីៗនេះក្នុងជំន ਮੇ យុ55ឆ្នាំដោយរោគាពីតក្នុងនាមប្រតិភូសូមចូលរួមរំលែកទុក្ខជាមួយនឹងក្រុមគ្រួសារនៃសពគឺជាការបាត់បង់ស្វាមីឪពុកជាទីស្រឡាញ់នឹងជាធនធានមនុស្សមួយយ៉ាងសំខាន់ហេតុនេះសូមឲ្យដួងវិញ្ញាណក្ខន្ធរបស់លោកឧត្តមសេនីយ៍ត្រីរូប៊ុនណានបានទៅសោយសុខកំបីឃ្លៀងឃ្លាឡើយអាយដាមបានរំលឹកឡើងទៀតថាលោកឧត្តមសេនីយ៍ត្រីរូប៊ុនណានបានលាចាកលោកក៏ពិតមែនប៉ុន្តែលោកក៏បានបន្សល់ទុកនៅស្នាដៃជាច្រើនក្នុងការបំពេញភារកិច្ចអររយៈពេល33ឆ្នាំជូនអង្គភាពនិងទទួលបាននៅគ្រឿងអិសរយុសព្រះរាជាណាចក្រកម្ពុជាថ្នាក់មហាសេរីវត្តមួយគ្រឿងនិងគ្រឿងអិសរយុសផ្សេងៗជាច្រើនទៀតពីប្រមុខរាជរដ្ឋាភិបាលព្រមទាំងបានបន្សល់ទុកកូនចំនួន2នាក់ប្រុស1ស្រី1ឲ្យនៅកំព្រាលោកជំទាវហ៊ុនច័ន្ទបូរ៉ាតំណាងឲ្យក្រុមគ្រួសារនៃសពបានថ្លែងនៅអំណរគុណចំពោះប្រតិភូសាខាកាកបាទក្រហមកម្ពុជានិងសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់ដែលតែងតែយកចិត្តទុកដាក់គិតគូរអំពីទុក្ខលំបាកគ្រប់បែបយ៉ាងដល់ក្រុមគ្រួសារសពក៏ដូចមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងប្រជាពលរដ្ឋទូទៅដោយមិនប្រកាន់អ្វីឡើយក្នុងនាមក្រុមគ្រួសារនៃសពសូមឲ្យក្រុមប្រតិភូទាំងអស់មានសុខភាពល្អប្រាជ្ញាឈ្លាសវៃនិងសម្រេចរាល់ភារកិច្ច